លោក Joachim Nagel ប្រធានធនាគារកណ្ដាលអាល្លឺម៉ង់និងជាសមាជិកក្រុមប្រឹក្សាភិបាលនៃធនាគារកណ្ដាលអឺរ៉ុបបានបញ្ជាក់នៅក្នុងបទសម្ភាសន៍ជាមួយប្រព័ន្ធផ្សព្វផ្សាយមួយថាតម្លៃទំនិញទំនងជានឹងបន្តស្ថិតក្នុងកម្រិតខ្ពស់ក្នុងរយៈពេលយូរទៀតទោះបីជាជម្លោះនៅតំបន់មជ្ឈិមបូព៌ាអាចនឹងត្រូវបញ្ចប់នាពេលឆាប់ៗខាងមុខនេះក៏ដោយ។ទីភ្នាក់ងារព័ត៌មាន The Edge Malaysia បានរាយការណ៍ដោយដកស្រង់សម្ដីរបស់លោក Joachim Nagel ថាពិភពលោកប្រហែលជាមិនអាចត្រឡប់ទៅរកស្ថានភាពធូរស្រាលដោយកាលពីមុនពេលមិនទាន់មានជម្លោះនោះទេពីព្រោះខ្សែច្រវាក់ផ្គត់ផ្គង់សកលបានផ្លាស់ប្ដូរទម្រង់អស់ទៅហើយហើយការចំណាយលើហានិភ័យផ្សេងៗក៏អាចនឹងបន្តកើតឡើងផងដែរការលើកឡើងបែបនេះក៏ដោយសារតែលោកចង់សម្ដៅទៅលើការកើនឡើងនៃថ្លៃចំណាយលើការដឹកជញ្ជូនទំនិញឆ្លងកាត់ច្រកសមុទ្រ Hormuz ប្រធានធនាគារកណ្ដាលអាល្លឺម៉ង់រូបនេះបានព្រមានថាពិភពលោកអាចនឹងបន្តស្ថិតក្នុងភាពមិនច្បាស់លាស់និងមានការប្រែប្រួលជាច្រើនទោះបីជាជម្លោះយោធាត្រូវបានដោះស្រាយរួចរាល់ក៏ដោយដោយឡែកកាលពីថ្ងៃទី11ខែមិថុនាកន្លងទៅនេះធនាគារកណ្ដាលអឺរ៉ុបបានសម្រេចដំឡើងអត្រាការប្រាក់ជាលើកដំបូងគិតចាប់តាំងពីឆ្នាំ2023មកលោក Nagel បានចាត់ទុកវិធានការដំឡើងអត្រាការប្រាក់នេះថាជារឿងចាំបាច់បំផុតដើម្បីទប់ទល់នឹងសម្ពាធអតិផរណានិងការហក់ឡើងថ្លៃនៃតម្លៃទំនិញដែលបណ្ដាលមកពីជម្លោះនៅមជ្ឈិមបូព៌ាព្រមទាំងបានច្រានចោលការរិះគន់ដែលថាវិធានការនេះអាចធ្វើឲ្យរាំងស្ទះដល់កំណើនសេដ្ឋកិច្ចលោកបានទទួលស្គាល់ថាការដំឡើងអត្រាការប្រាក់ក្នុងរយៈពេលខ្លីនឹងធ្វើឲ្យការស្នើសុំកម្ចីថ្មីដើម្បីទូទាត់បំណុលចាស់មានតម្លៃកាន់តែថ្លៃជាងមុនប៉ុន្តែក្នុងរយៈពេលវែងវានឹងផ្ដល់អត្ថប្រយោជន៍យ៉ាងធំធេងដល់សេដ្ឋកិច្ចទាំងមូលតាមរយៈការរក្សាបាននូវស្ថិរភាពតម្លៃទំនិញដែលជាលក្ខខណ្ឌដ៏សំខាន់បំផុតមិនអាចខ្វះបានគួរជម្រាបថាសន្ទុះតម្លៃទំនិញប្រើប្រាស់នៅក្នុងតំបន់ប្រើប្រាស់ប្រាក់អឺរ៉ូបានកើនឡើង3.2%នៅក្នុងខែឧសភាខណៈអាជីវកម្មនានាកំពុងបង្ហាញសញ្ញាធ្លាក់ចុះ។